ខ្លាំងមែនតើសេរីថ្មីខ្នាតធំបំផុតបងប្អូនណាដែលជាខ្នាតមួយសង្កថាធំជាង F89 ទៀតណាចូលមកដល់ថ្ងៃ25ខែ6ឆ្នាំ2025ក្តៅក្តៅទៀតហើយហើយមកលើកនេះគឺជាប្រភេទ three way ទៀតហើយបងប្អូនចង់កាន់តែធំម៉ូតនេះគឺកាន់តែធំទៀតហើយនេះគឺ Zealot ZE 21ណាដែលជាបងប្អូនជាបងធំរបស់ ZE 01អានេះគឺ ZE 21ធំណាបងប្អូនឃើញទេប្រព័ន្ធញោមហើយបាសនេះធំមែនតើបាសកាន់តែធំសំឡេងកាន់តែធ្ងន់ដោយសារណាសំខាន់មួយទៀតមិនមែនធំហើយបំពាក់គ្រឿងខាងក្នុងតូចណាសម្រាប់ Zealot កាន់តែធំបំពាក់គ្រឿងក្នុងកាន់តែធំណាបន្តិចទៀតវគ្គក្រោយខ្ញុំនឹងធ្វើការដោះជាមួយនឹងសំណាញ់បង្ហាញគ្រឿងខាងក្នុងរបស់ល្អអត់ខ្លាចក្នុងការបង្ហាញទេហើយក៏អត់ខ្លាចក្នុងការផ្ដល់នូវព័ត៌មានពិតជូនបងប្អូនខ្មែរដូចគ្នាដែរណាយើងទម្លាប់ផ្ដល់នូវព័ត៌មានពិតជូនបងប្អូនខ្មែរព្រោះសុទ្ធតែណាខ្មែរដូចគ្នាបងប្អូនទាំងគ្នាអញ្ចឹងសម្រាប់ Zealot ចេញពី The High Quality បងប្អូនធានាជូនបាននៅព័ត៌មានពិតៗណាគុណភាពពិតៗហើយបង្ហាញសង្ហាពាក្យនៃការនិយាយរបស់យើងសង្ហាបង្ហាញអស់អាចអស់នោមខាងក្នុងណាបងប្អូនដោយសារយើងគាស់ទាំងសំណាញ់យើងបង្ហាញទាំងគ្រឿងបង្គុំសំខាន់បងអូនបានទៅដល់រោងចក្រផ្ទាល់ទៀតណាព័ត៌មានពិតគឺយើងត្រូវតែចុះទៅដល់ឃើញផ្ទាល់ជាក់ស្ដែងតែម្ដងស្ដាប់និយាយ100ដងមិនស្មើនឹងឃើញខ្លួនឯងម្ដងទេ three way system មកដល់ទៀតហើយជាមួយនឹង Zealot ZE 21លើកនេះយើងថែមជាមួយជើងទ្រផងដែរណាតិចទៀតឲ្យក្រុមការងារគាត់ដកជាមួយជើងទ្រដើម្បីដាក់ណាដើម្បីដាក់ជាមួយនឹងណា ZE 21បងប្អូនមើលហើយអូនចាំជួយដក ZE 01ដើម្បីឲ្យបងប្អូនបានឃើញថាទំហំខុសគ្នាប៉ុណ្ណាណាOK បងប្អូនយើងមានតូចយើងមានធំអញ្ចឹងសម្រាប់បងប្អូនតម្រូវការធំ three way ណាចង់បានសលេងធ្ងន់ចាក់ទាំងខាងក្រៅនិងខាងក្នុង perfect ហ្មងសំលេងធ្ងន់ហ្មងយក ZE 21តែបើសិនបងប្អូនចង់បានរៀងតូចល្មមងាយស្រួលចល័តយកតាមខ្លួនអាចយក ZE 01ណាអានេះតែ155ទេហើយសម្រាប់ម៉ូតនេះ235ដុល្លារយើងមានការថែមជូនកាដូជាពិសេសជើងត្រូទៀតជើងត្រូដែកដែលមានតម្លៃ10ដុល្លារជាងគឺយើង free ជូនតែម្ដង235ដុល្លារ155ដុល្លារ three way system ឆ្នាំ2025ទៅតែម្ដងថ្ងៃ25ខែ6 2025នេះទេស្រឡាញ់មួយណាយកមួយហ្នឹង។